nhóm chọn lực lang pi bật tích Campuchia một thua chỉ cả nơi sạc xa. Cả bị khai cung phẹ cho nam pi bọn đọc rộng bầy. Lũ này dụ ở rộng tay hôn sàn nơi bật tích Campuchia nơi môn pil bọc châu rùm xa nơi sạch cổng pul bị xe ASEAN ô xa lý đạt ban bọc bật tử nơi tì krong Sydney. Lũ ban cổng riêng đọc krom nẹ to ba tàng lai ná đạt krong đốt tinh môn rụp lốt tha lốt nâng tam vay bộ kế đọc tè. Chỉ ca quap chuốn mùi khai cao mọc tiệt. Lịch khách ảnh mức, bàn cùng riêng xóm lập, trời bàn kịp nhà tại đọc tế bộ rốt ổ xử lý. Khoảng nốt, rô miên ở tay tạc đòm nàng riêng bà chàm rốt, lục hồng lím, đòm nàng riêng bà chàm rốt, lục tạ mình hiếng, nâng ở tay tạc ạ phía ba cổng, lục chia dự hốn, rôm tên bà bôn, rộp bò nẹ vì phía này dục bái, đại trời bàn kịp thuốc hiết, cư lục kèm lầy. Đại bà bôn rộp bò lục, bàn tật tu sức chỗ cao này dục bái kh ការគម្រាមកំហែងទាំងនេះចេញមកពីបុគ្គលម្នាក់ដែលគេដឹងថាជាសមាជិករបស់ក្រុមគ្រួសារលោកហ៊ុនសែនដែលកំពុងគ្រប់គ្រងអំណាចហើយដែលបានគម្រាមបាញ់សម្លាប់ពួកគេក្មួយរបស់លោកហ៊ុនសែនគឺលោកហ៊ុនតូត្រូវបានសួរនាំដោយនគរបាលជុំវិញការគម្រាមកំហែងទាំងនេះការពីឆ្នាំ2003នគរបាលអូស្ត្រាលីបានព្យាយាមចាប់ខ្លួនលោកហ៊ុនតូពាក់ព័ន្ធនឹងការសង្ស័យថា លោកបានជួយដូរគ្រឿងញៀនហេរ៉ូអ៊ីនចូលក្នុងប្រទេសអូស្ត្រាលីដោយបង្កប់នៅក្នុងឈើចាប់តាំងពីពេលនោះមកលោកហ៊ុនតូនិងប្រពន្ធគឺអ្នកស្រីថៃជេគីបានបង្កើនទ្រព្យសម្បត្តិរាប់លានដុល្លារក្នុងអចលនទ្រព្យនៅក្នុងប្រទេសអូស្ត្រាលីដែលតំណងដូចជាគ្មានការពន្យល់ស្របច្បាប់ណាមួយអំពីថាតើទ្រព្យសម្បត្តិរបស់ពួកគេទាំងនោះបានមកពីប្រភពណាក៏ប៉ុន្តែវាគ្មានអ្វីសម្ងាត់នោះទេដែលលោកហ៊ុនតូ មានជាប់ពាក់ព័ន្ធនឹងអំពើជួញដូរគ្រឿងញៀនការកាប់ឈើខុសច្បាប់ការជួញដូរសត្វព្រៃនិងការបើកបលបែងខុសច្បាប់ជាដើមថ្មីៗនេះខ្ញុំក៏បានលឺសេចក្តីរាយការណ៍នានាដែលថាលោកហ៊ុនតូបានជាប់ពាក់ព័ន្ធនឹងអំពើជួញដូរមនុស្សផងដែរហ៊ុនតូកំពុងពង្រីកអំពើខុសច្បាប់របស់លោកមិនថាអញ្ចឹងឯងគេចោទសួរថាហេតុអ្វីបានជាជន់រងគ្រោះ មិនដាក់ពាក្យប្តឹងទៅនគរបាលចម្លើយដល់សមាជិកនោះគឺថាដោយសារតែជនរងគ្រោះទាំងនោះបារម្ភអំពីក្រមគ្រួសាររបស់ពួកគេនៅក្នុងប្រទេសកំណើតសមាជិកភាគច្រើននៃសហគមន៍អូស្ត្រាលីនៅមានសាច់ញាតិកំពុងស្នាក់នៅក្នុងប្រទេសកំណើតរបស់ពួកគេនៅឡើយរួមទាំងពលរដ្ឋសញ្ជាតិអូស្ត្រាលីដើមកំណើតខ្មែរនិងមនុស្សជាច្រើនផ្សេងទៀតនេះគឺជាបញ្ហាដ៏លំបាកមួយនៅក្នុងការដោះស្រាយនគរបាល នឹងភ្នាក់ងារកិច្ចការសម្ងាត់អាចការពារប្រជាជននៅអូស្ត្រាលីនេះបានក៏ប៉ុន្តែពួកគេមានសមត្ថភាពតិចតួចនៅក្នុងការការពារពលរដ្ឋនៅក្រៅប្រទេសក្រុមជើងកាងដូចជាហ៊ុនតូនិងពូរបស់គាត់គឺលោកហ៊ុនសែនពិតជាយល់ដឹងអំពីបញ្ហានេះដូច្នេះហើយនៅពេលដែលពលរដ្ឋសញ្ជាតិអូស្ត្រាលីដើមកំណើតខ្មែររិះគន់លោកហ៊ុនសែនឬក៏រដ្ឋាភិបាលរបស់លោកជាសាធារណៈ ឬក៏បដិសេធមិនទៅចូលរួមពិធីខូសនារបស់គណៈបកប្រជាជនកម្ពុជាដែលរៀបចំនៅប្រទេសអូស្ត្រាលីនោះលោកហ៊ុនសែនមិនចាំបាច់ទៅរកគ្រឿងពួកគេនៅទីនេះគឺអូស្ត្រាលីនេះទេប៉ុន្តែលោកហ៊ុនសែនទៅរកគ្រឿងគ្រួសាររបស់ពួកគេនៅអាស្រុកខ្មែរវាជាយុទ្ធសាស្ត្រគួរឲ្យបារម្ភមែនទែនវាមិនមែនជារឿងរ៉ាវប្រវត្តិសាស្ត្រទេគឺរបបលោកហ៊ុនសែនកំពុងតែអនុវត្តយ៉ាងដូចនេះនៅឡើយការពីខែមករាដើមឆ្នាំនេះ ក្រមគណៈប្រតិភូរបស់គណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកគឹមសន្តិភាពបានធ្វើដំណើរមកអូស្ត្រាលីដើម្បីប្រារព្ធខួបជ័យជំនះ7មករាលើរបបប្រល័យពូជសាស្ត្រលោកគឹមសន្តិភាពគឺជាអ្នកនាំពាក្យក្រសួងយុទ្ធភ័ពដែលមានឈ្មោះល្បីថាជាក្រសួងអយុត្តិធម៌ប៉ុន្តែអ្វីដែលគេកត់សម្គាល់ថាជាថ្ងៃឈប់សម្រាកបែបនេះត្រូវបានគេយកទៅធ្វើជាព្រឹត្តិការណ៍ឃោសនារបស់លោកហ៊ុនសែននិងរបបជើងកាងរបស់លោក ករណីនេះគឺជាស្ដែងតែម្ដងសម្រាប់ការរៀបចំព្រឹត្តិការណ៍បែបនេះនៅអូស្ត្រាលីវាគឺជាផ្នែកមួយនៃការឃោសនាយ៉ាងច្បាស់របស់គណៈបកប្រជាជនកម្ពុជានៅគ្រប់ទីក្រុងទាំងអស់នេះគឺជាពិធីដែលគេរៀបចំឡើងដោយដែលខ្ញុំបាននិយាយពីមុនមកនៅក្នុងសភាខ្ញុំស្គាល់មនុស្សមួយចំនួនជាពលរដ្ឋសញ្ជាតិអូស្ត្រាលីដើមកំណើតខ្មែរនិងជាពលរដ្ឋខ្មែរមកសិក្សានៅអូស្ត្រាលី ដែលត្រូវបានគេបង្ខំឲ្យមកចូលរួមនៅក្នុងព្រឹត្តិការណ៍ទាំងនេះការគម្រាមកំហែងដែលគេអាចយល់ដឹងបានជាទូទៅនោះគឺថាក្រុមលោកហ៊ុនសែនចង់បញ្ជាក់ច្បាស់ថាពួកគេដឹងថា
nẹ tàng nụ chia nổ nà nơi tì nà hói đăng thà cru xa rô bà bố kê nơi tì nà nơi ai bà tế kàm bà chia nụ kai phí nè bố kê có chết chết tam bọt ả ràm kà bọt nào chết rước kê nạ kà mạ kà bọt rư kà riêp chom bì thi sọp bà sà thuốc bài khlánh khlái đạp bây bà mô thà vi kà nơi ô xà lý tiệt phòng bố rốt sàn chết ô xà lý đàm gần mát khám ai nâng xa cùng là tê tiết ត្រូវតែអាចអនុវត្តលទ្ធិប្រជាធិបតេយ្យនិងសេរីភាពរបស់ពួកគេដោយគ្មានការគំរាមកំហែងឬការបង្ខិតបង្ខំវាគឺជាបញ្ហាមួយដែលពិបាកដោះស្រាយហើយរដ្ឋាភិបាលកំពុងធ្វើនៅអ្វីដែលយើងអាចធ្វើបានប៉ុន្តែខ្ញុំបញ្ជាក់ពីគំនិតដ៏មុតមមរបស់ខ្ញុំដែរថាមនុស្សដូចជាហ៊ុនតូនិងកឹមសន្តិភាពមិនគួរត្រូវបានផ្ដល់ទឹកធាការជាថ្មីម្ដងទៀតឲ្យពួកគេមកទស្សនកិច្ចនៅអូស្ត្រាលីនោះឡើយ យើងចាំបាច់ត្រូវធ្វើអ្វីផ្សេងទៀតដែលយើងអាចធ្វើបានដើម្បីលាតត្រដាងអំពីអំពើជ្រៀតជ្រែករបស់បរទេសនិងបណ្ដាញសហគមន៍បែបខ្លាញ់ខ្លាយរបស់ពួកគេដែលប្រតិបត្តិការដោយស្ថានទូតកម្ពុជា